នាព្រឹកថ្ងៃទី7ខែឧសភាឆ្នាំ2022អាយ៉ដាំមករ៉ាប្រធានក្រុមប្រឹក្សាខេត្តនិងអាយ៉ដាំជីវតៃអភិបាលនៃគណៈអភិបាលខេត្តបានដឹកនាំប្រតិភូខេត្តពោធិ៍សាត់អញ្ជើញដាក់កម្រងផ្កានិងគ្រប់វិញ្ញាណខន្ធសពអាយ៉ដាំប្រតិជាហ៊ុនណេងសមាជិកគណៈកម្មាធិការអចិន្ត្រៃយ៍ប្រធានគណៈកម្មការមហាផ្ទៃការពារជាតិមុខងារសាធារណៈនៃរដ្ឋសភានិងជាតំណាងរាស្ត្រមណ្ឌលខេត្តកំពង់ចាមដែលបានតម្កល់ធ្វើបុណ្យទៅគណៈនុបទានទៅតាមទំនៀមទម្លាប់ប្រពៃណីសាសនានៅគេហដ្ឋាននៃសពស្ថិតនៅភូមិទី7សង្កាត់កំពង់ចាមក្រុងកំពង់ចាមខេត្តកំពង់ចាមអាយ៉ាដាំមករ៉ាអាយ៉ាដាំជីវតៃនិងប្រតិភូអមដំណើរទាំងអស់បានចូលរួមរំលែកទុក្ខដោយសេចក្តីក្រៀមក្រំនិងស្ដាយស្រណោះអាឡោះអាឡៃជាទីបំផុតជាមួយសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាសម្ដេចគតិប្រិទ្ធបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនប្រធានកាកបាទក្រហមកម្ពុជាអាយ៉ាដាំនិងលោកជំទាវព្រមទាំងក្រុមគ្រួសារចំពោះការបាត់បង់អាយ៉ាដាំប្រធានចាហ៊ុនណេងដែលជាបងប្រុសជាស្វាមីជាឪពុកក្មេកនិងជាជីតាជាទីស្រឡាញ់ប្រកបដោយព្រមវិហារធរព្រមទាំងជាការបាត់បង់ឥស្សរជនជាន់ខ្ពស់ដ៏ឆ្នើមមួយរូបរបស់កម្ពុជាដែលកន្លងទៅអាយ៉ាដាំប្រធានចាបានលះបង់កម្លាំងកាយចិត្តប្រាជ្ញាស្មារតីនិងវីរភាពអង់អាចប្រកបដោយឆន្ទៈមនសិការក្នុងបុព្វហេតុលើកកម្ពស់តម្លៃនីតិរដ្ឋបម្រើប្រជាជននិងប្រទេសជាតិអាយ៉ាដាំមករាអាយ៉ាដាំជីវតៃនិងប្រតិភូខេត្តពោធិ៍សាត់ទាំងអស់បានឧទ្ទិសបួងសួងដល់ដួងវិញ្ញាណខន្ធអាយ៉ាដាំប្រតិជាហ៊ុនណេងសូមឆាប់បានចាប់កំណើតកើតក្នុងសុគតិភពគ្រប់ជាតិកុំបីឃ្លៀងឃ្លាតឡើយគូរំលឹកថាអាយ៉ាដាំប្រតិជាហ៊ុនណេងបានទទួលមរណភាពនៅថ្ងៃប្រហ័ស5កើតខែពិសាខឆ្នាំខាលចត្វាស័កពុទ្ធសករាជ2565ត្រូវនឹងថ្ងៃទី5ខែឧសភាឆ្នាំ2022វេលាម៉ោង 18:25 នាទីល្ងាចក្នុងជំនុំអាយុ72ឆ្នាំដោយរោគគាពីត